ពួកចៅសៀមកាន់តែកក្លឿនបានដឹកនាំជនជាតិវា150នាក់ជិះកង់ឡើងទៅប្រាសាទតាមាន់ធំដោយមិនបានជូនដំណឹងមកភាគីកម្ពុជានេះបងប្អូនគឺជាសកម្មភាពពួកទាហានសៀម3នាក់បានដឹកនាំក្រុមជនជាតិវានឹង150នាក់ជិះកង់ឡើងទៅលើប្រាសាទតាមាន់ធំនៅថ្ងៃទី22ខែមិថុនាឆ្នាំ2025ដោយវាអត់បានជូនដំណឹងមកកម្ពុជាយើងទាល់តែសោះតែម្ដងហើយនេះគឺជាសកម្មភាពមិនគោរពកម្ពុជាជាសកម្មភាពដែលអសិលធម៌បំផុតតែម្ដងបងប្អូនវាធ្វើដាក់យើងម្ដងហើយម្ដងទៀតដល់ពេលអញ្ចឹងទៅអត់មានឃើញក្រុមប្រឆាំងជ្រុលនិយមរបស់លោកសំរងស៊ីនឹងចេញមកនិយាយថាសៀមនឹងអសិលធម៌អត់គ្រប់កម្ពុជាអីនោះទេគឺអត់ឃើញនិយាយតែម្ដងហើយបាត់សម្ងោសូនចឹងហើយបើត្រង់តែកម្ពុជាយើងវិញគ្រាន់តែបែកធ្លាយសារសម្លេងសន្ទនារវាងសម្ដេចតេជោនិងនាយករដ្ឋមន្ត្រីថៃវាចេញមកចោទយើងថាយើងនឹងអសិលធម៌ចោទយើងគ្រប់សពបែបយ៉ាងទៅហៃអើតាមសៀមនោះពុកម៉ែបងប្អូនហើយសួរមើលថាពួកនឹងវាឈាមជាប់ជាខ្មែរទេវាធ្វើក្រថ្ងៃហ្នឹងដើម្បីប្រយោជន៍ខ្មែរឬក៏ដើម្បីប្រយោជន៍បរទេសបើខ្មែរមានរឿងជាមួយគេវាអត់ចូលជាមួយខ្មែរវាទៅចូលដៃចូលជើងជាមួយគេពុកម៉ែបងប្អូនទាំងគ្នានៅក្នុងប្រទេសគេនោះក៏គេមានបពប្រឆាំងបែងខ្ញែមិនពេញចិត្តរាជរដ្ឋាភិបាលអីក៏គេមានដូចយើងដែរប៉ុន្តែសួរថានៅពេលដែលគេមានរឿងជាមួយយើងនេះគេនៅអង្គុយប្រឆាំងរាជរដ្ឋាភិបាលគេទៀតអត់គេបែរជានេះគេងាកមកគ្រប់គ្រងរាជរដ្ឋាភិបាលគេចូលដៃចូលជើងគ្នាគេព្រួតមកវាយប្រហារមកលើយើងនេះហើយចម្លែកអីតែក្រុមលោកសំរងស៊ីពេលវេលាបែបនេះអត់រួបរวมគ្នាបែរគេទៅឲ្យអើតាមគេដែលជាសត្រូវយើងហើយមកវាយប្រហារលើជាតិសាសន៍ខ្លួនឯងបន្ថែមទៀតអញ្ចឹងហើយបងប្អូនមើលឲ្យឃើញសន្តានពួកប្រឆាំងរបស់លោកសំរងស៊ីទៅធ្វើរាល់ថ្ងៃនេះមិនមែនដើម្បីប្រយោជន៍ខ្មែរទេគឺដើម្បីផលប្រយោជន៍ខ្លួនឯងនិងបរទេសតែប៉ុណ្ណោះ